បាទតម្លៃល្អសម្រាប់ iPhone 7ទូចបាទចូល stock ច្រើនបាទជើងនេះមានច្រើនមែនទែនបាទ 32G បាទដែលយើងផ្ដល់ជូនបងប្អូនគ្នាតម្លៃត្រឹមតែ105ដល់115ដុល្លារមានការបញ្ចុះតម្លៃមាន promotion ដឹកផ្ញើជូន25ខែក្រុងបាទលេខវេលុយក៏មានលេខ Telegram ក៏មាន0963337 2បាទ076បាទកាដេ9និង888បាទពុកម៉ែបងប្អូនយើងបានបើកដំណើរការបាទនៅខាងបាត់ដំបងបាទសាណាត់បាទពុកម៉ែបងប្អូនកុំភ្លេចជួយគ្រប់គ្រងផងបាទយើងមានប្រម៉ូសិនដល់តែ500គ្រឿងឯណោះបាទ500អតិថិជនសម្រាប់អ្នកដែលទិញនៅខាងបាត់ដំបងបាទអញ្ចឹងអ្នកស្រុកអ្នកនៅខេត្តអាចទិញផ្ញើបានជូនដល់អ្នកគ្នាហើយជាមួយនឹងការបញ្ចុះតម្លៃដែលយើងបានដាក់ជូនបងប្អូនអ្នកគ្នាបាទត្រឹមតែបាទ100បាទត្រឹមតែ105ដល់115ទេយើងថែមជូនដុំស៊ីនបាទនេះគឺពិសេសមែនទែនសម្រាប់ប្រជាជននៅចង់បានសេវាទូចហើយសេវាទូចនេះមានផ្ញើដឹកជូនបងប្អូនគ្នា25ខែក្រុងសម្រាប់អ្នកនៅភ្នំពេញក៏ចង់បានអ្នកនៅខេត្តក៏ទទួលបានដែរបាទអញ្ចឹងវីដេអូនេះកុំភ្លេចជួយចែករំលែកម្នាក់មួយទទួលបានវីដេអូថ្មីកុំភ្លេចចុចបេះដូងឲ្យបានច្រើនដើម្បីឲ្យ admin បង្កើតវីដេអូបន្តទៀតបង្ហាញជូននិង promotion ក្រោយទៀតបាទកុំភ្លេចចុច like ចុច share ជាមួយវីដេអូនេះ